នាយករដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីស៊ីដេសម្ដែងនៃការខកចិត្តជាខ្លាំងចំពោះបរាជ័យនៃការឆ្លើយតបរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៅនឹងការឈ្លានពានរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនហើយក៏បានសម្ដែងយ៉ាងចំដោយសារតែភាពជំទាស់របស់រុស្ស៊ីនៅអង្គការនេះតែម្ដងលោកអំពាវនាវឲ្យមានការកែតម្រង់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ ហើយជប៉ុនបញ្ញាចិត្តនៅក្នុងការបន្តដំណើរជាមួយនឹងអង្គការសហប្រជាជាតិនិងប្រទេសតូចប្រទេសធំទាំងឡាយនៅក្នុងពិភពលោកដើម្បីការពារសន្តិសុខពិភពលោកនិងសន្តិភាពពិភពលោកជប៉ុនបានស្វាស្វែងរកការផ្លាស់ប្តូរកំណែទម្រង់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះអស់រយៈពេលជាយូរណាស់មកហើយបានលើកឡើងអំពីភាពឆ្លោះបញ្ចាំងនៃវិបត្តិពិភពលោកជាច្រើនដែលកើតមានក្រោយនេះធ្វើឲ្យមានភាពចាំបាច់នៅក្នុងផែនការកំណែទម្រង់មួយនេះក
កអង្គការសហប្រជាជាតិដែរលោកនាយករដ្ឋមន្ត្រីជប៉ុនដែលមានកំណើតនៅហេរូស៊ីម៉ានៃទឹកដីដែលធ្លាប់រងគ្រោះព្រោះគ្រាប់អាតូមិកសហរដ្ឋអាមេរិកទម្លាក់នៅក្នុងយុគសង្គ្រាមបានលើកឡើងដោយមិនចង់ឲ្យមានការរីកសាយអាវុធណាកើតមានទៀតនោះទេហើយលោកបានមានការប្រញាចិត្តចំពោះពិភពលោកនិងសច្ចាមិនអស់សង្ឃឹមចំពោះស្ថានភាពនៅតំបន់របស់លោកជាមួយនឹងកូរ៉េខាងជើងផងដែរទាំងអស់នេះសុទ្ធសឹងតែជាអ្វីដែលលោកបានថ្លែងនៅសន្ទរកថានៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងកិច្ចប្រជុំឆ្នាំ2022នេះដើម្បីជ្រាបកាន់តែច្បាស់សូមប្រិមិត្តស្វែង info បន្តស្ដាប់សន្ទរកថាដើមប្រែសម្រួលជាខេមរៈភាសាទាំងស្រុងរបស់លោក Fumio Kishida ដូចតទៅ77 years have passed since the establishment of the United Nations yet we are still witnessing the devastation in Ukraine and around the world 77ឆ្នាំបានកន្លងផុតទៅចាប់តាំងពីការបង្កើតអង្គការសហប្រជាជាតិយើងនៅតែជាសាក្សីចំពោះមុខវិនាសកម្មនៅអ៊ុយក្រែននិងជុំវិញពិភពលោកតើស្ថាបនិកអង្គការសហប្រជាជាតិដែលមានការប្រញាចិត្តមិនរាថយមិនចង់ឲ្យមានការជន់ដាននៅសង្គ្រាមពិភពលោកតើគិតនឹងដូចម្ដេចបើសិនជាបានមើលឃើញអំពីការប្រឈមនៅសន្តិភាពអន្តរជាតិដែលយើងកំពុងតែជួបប្រទះនេះឥឡូវនេះយើងជុំគ្នានៅឯមហាសន្និបាតពិព្រោះយើងឈរជាមួយនឹងចក្ខុវិស័យមូលដ្ឋាននិងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិវឌ្ឍនភាពដែលប្រកាសនៃសហគមន៍អន្តរជាតិដែលសមាជិករដ្ឋរួមគ្នានៅក្នុងការរក្សាសន្តិភាពនិងស្ថិរភាពហើយដែលប្រជាជនរីករាយនៅក្នុងកិច្ចអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចតានេះមិនមែនជាអ្វីដែលមានគោលបំណងសម្រាប់ទេឬវាគឺជារឿងដែលចាំបាច់នៅក្នុងការរក្សាសន្តិភាពអន្តរជាតិដែលច្បាប់ទម្លាប់ត្រូវបានស្ថាបនាអង្គការសហប្រជាជាតិបានដើរតួកណ្ដាលនៅក្នុងការអភិវឌ្ឍនៅសន្តិភាពអន្តរជាតិនេះតែម្ដងយ៉ាងណាក៏ដោយក្តីអ្វីដែលយើងឃើញថ្ងៃនេះមូលដ្ឋានរបស់វាកំពុងមានការអង្រួនគ្រាមរុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនជាសកម្មភាពដែលបង្កឲ្យមានការប្រេះនៃចក្ខុវិស័យនិងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិតើប្រទេសដែលស្ថិតនៅក្រោមច្បាប់អង្គការសហប្រជាជាតិដែលនិយាយថាមិនអនុវត្តកម្លាំងដែលយើងមិនត្រូវអនុវត្តតើវាមានសារៈសំខាន់យ៉ាងដូចម្តេចទៅអង្គការសហប្រជាជាតិបានបង្កើតឡើងសម្រាប់អត្ថប្រយោជន៍របស់មហាអំណាចណានោះទេអង្គការសហប្រជាជាតិគឺបង្កើតឡើងសម្រាប់សហគមន៍អន្តរជាតិមូលដ្ឋាននៃគោលការណ៍គុណភាពអធិបតេយ្យភាពនៃរដ្ឋាភិបាលជាតិវាត្រូវបានបង្កើតឡើងដើម្បីបំពេញការអះអាងមិនត្រឹមតែអំណាចរដ្ឋឮនោះទេក៏ប៉ុន្តែគឺជាសម្លេងដែលសម្លេងនិងភាពស្មើគ្នាជាពិសេសទៅទៀតនោះពេលវេលានេះគឺនៅពេលដែលសណ្ដាប់ធ្នាប់អន្តរជាតិគឺត្រូវបានតែជំវិញពិភពលោកតែម្ដងឥឡូវវាជាពេលដែលត្រឡប់មករកចក្ខុវិស័យនិងគោលបំណងនៃធម្មនុញ្ញអង្គការសហប្រជាជាតិក៏ដូចជាចលនតិភាពភាពរឹងមាំដើម្បីធានាសណ្ដាប់ធ្នាប់ឯកលើមូលដ្ឋានសម្រាប់រឿងនេះយើងត្រូវតែកែតម្រង់អង្គការសហប្រជាជាតិនិងពង្រឹងនៅគោលការណ៍របស់វាអគ្គលេខាធិការអង្គការសហប្រជាជាតិមុន Hammer Scholes ដែលត្រូវបានស្លាប់នៅក្នុងពេលបំពេញតួនាទីនៃការបញ្ឈប់វិបត្តិកុងហ្គោបាននិយាយថាវាគឺជាតបកិច្ចនៃធៀបផ្សំដកមានភាពមិនឥតខ្ចោះនោះទេដែលតេតិនជាមួយនឹងស្ថាប័នអង្គការសហប្រជាជាតិហើយដើម្បីធ្វើឲ្យពិភពលោកដឹងថាធម្មរងអង្គការសហប្រជាជាតិមានកិច្ចប្រឹងប្រែងចិត្តយើងត្រូវតែពង្រឹងនៅទូនាទីរបស់អង្គការសហប្រជាជាតិយើងក៏ចង់បង្ហាញអំពីកិច្ចប្រឹងប្រែងចិត្តដ៏រឹងមាំរបស់ជប៉ុនទៅកាន់អង្គការសហប្រជាជាតិក្នុងភាពពហុភាគីផងដែរខ្ញុំសូមប្រកាសកិច្ចប្រឹងប្រែងចិត្តជប៉ុនបង្ហាញអំពីចក្ខុវិស័យជាមួយនឹងអង្គការសហប្រជាជាតិដូចតទៅទី1គឺកំណែតម្រង់អង្គការសហប្រជាជាតិរួមជាមួយនឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយធានានៅគោលការណ៍
ក៏វិស័យនៃធម្មនុញ្ញអង្គការសហប្រជាជាតិពង្រឹងនៅទូនាទីអង្គការសហប្រជាជាតិដែលរួមមានជាការមិនរិចសាយអាវុធនិងមិនការប្រើប្រាស់អាវុធជាទីពីរគឺការធ្វើឲ្យមានប្រឆាំងឡើងនៃអង្គការសហប្រជាជាតិលើកកម្ពស់ច្បាប់ទម្លាប់នៅក្នុងអង្គការអន្តរជាតិហើយទីបីគឺការលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងដល់ប្អូនឬគំនិតនៃសន្តិសុខមនុស្សនៅក្នុងយុគសម័យថ្មីនេះលោកប្រធានឯកឧត្តមលោកចន្ទទាំងឡាយយើងប្រឈមនឹងការពិតដែរ ពិបាកទុកចិត្តដែលថាអង្គការសហប្រជាជាតិស្ថិតនៅក្នុងដំណាក់ការមួយដែលមើលឃើញពីការលុកលុយឆានអ៊ុក្រែនដល់រុស្ស៊ីហើយរុស្ស៊ីគឺជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាសមាជិករដ្ឋរបស់អង្គការសហប្រជាជាតិតែត្រូវតែធ្វើសកម្មភាពស្ដារនៅភាពមិនអាចទុកចិត្តបានរបស់អង្គការនេះភ្លាមជារីរឿយមហាសន្និបាតគឺនិយាយអំពីភាពមិនបំពេញតួនាទីបានរបស់ក្រុមប្រឹក្សាសន្តិសុខតែម្ដងយើងធ្វើការជំទាស់
ដែលមានការចរចាគ្នាអង្គការសហប្រជាជាតិគឺមានប្រទេសជាច្រើនបង្ហាញនៅក្នុងការរួមឆន្ទៈគ្នាឱកាសសហប្រជាជាតិក៏មានការចរចាប៉ុន្តែវាគ្មានការចរចានេះហើយហើយពេលវេលាគឺជាការចាប់ផ្ដើមមួយនៃការចរចាតាមរយៈ ជំហរខកខនីពីមុនមកគឺដោយគ្មានការចរចានេះហើយហើយពេលវេលាគឺជាការចាប់ផ្ដើមមួយនៃការចរចាតាមរយៈលិខិតលីលេអាសរដើម្បីកំណែទម្រង់ក្រមប្រឹក្សាមួយនេះកិច្ចប្រជុំកំពូលនៃអនាគតឆ្នាំ2026គឺជាឱកាសដ៏ដងដំមួយដែលជាការពិនិត្យនៅលក្ខណៈធាតុធម្មជាតិរបស់អង្គការសហប្រជាជាតិគ្រប់ទម្រង់ទាំងអស់រួមជាមួយនឹងអ្នកជំនាញនិងការបង្កើតចំណុចដទៃទៀតហើយប្រជុំជាមួយនឹងវិបត្តិនៃសន្តិភាពអន្តរជាតិដែលបង្កឡើងដោយការឈ្លានពានរបស់
ប្រជាជាតិគឺបង្ហាញអំពីគោលដៅថាសហគមន៍អន្តរជាតិត្រូវធ្វើបែបនេះម៉ាសនបត្តិគឺជាការបង្ហាញអំពីអង្គការសកលដ៏រឹងមាំមួយដែលតំណាងឲ្យរដ្ឋទាំងឡាយជាសមាជិកចុងអល់ទិសដៅនៃ បបផែតដ៏ត្រឹមត្រូវនៃសហគមន៍អន្តរជាតិហើយជប៉ុនប្រាជ្ញាចិត្តមិនត្រឹមតែកំណត់ជំរុំក្រុមប្រឹក្សាសន្តិសុខនោះទេក៏ប៉ុន្តែធ្វើការយ៉ាងយកចិត្តទុកដាក់នៅធ្វើការរស់រវើកដល់មហាសន្និបាតនេះផងដែរហើយជំរុញឲ្យអង្គការសហប្រជាជាតិគឺបន្តទូនាទីកាន់តែចម្បងទៀតនៅក្នុងការរក្សាសន្តិភាពនិងស្ថិរភាពជប៉ុននឹងបន្តនៅក្នុងការគាំទ្រអគ្គលេខាធិការនៃបណ្ឌិតសកម្មភាពនៃអង្គការមួយនេះហើយរុស្ស៊ីតាមអ្នកឯងដែ
ដាច់ខាតផ្លូវទៅទួយយកបានដូចទេក្នុងនាមជានាយករដ្ឋមន្ត្រីមកពីហេរ៉ូស៊ីម៉ាខ្ញុំមានការប្រញ្ញាចិត្តចង់ឃើញពិភពលោកគ្មានអាវុធនុយក្លេអ៊ែរជំរុញដោយអ្វីដែលបានកើតឡើងពីហ៊ីបាគូសាកាលពីខែមុនជំហរជំទាស់របស់យើងជំហរជំទាស់របស់រុស្ស៊ីត្រូវបានប្រឆាំងដោយជំហរការពារសាមគ្គីភាពសម្រាប់ធនធានអន្តរជាតិឈានដល់ឯកច្ឆ័ន្ទមួយដែលសម្រាប់ចិញ្ចលិខិតមួយនៅក្នុងការរក្សារបប NPT ដូចការជារបបគ្មានការរិះសាយអាវុធនុយក្លេអ៊ែរអ្វីឡើយនោះនេះគឺជាអ្វីមួយដែលយើងបានមើលឃើញនៅសមាជិករដ្ឋជាច្រើនចូលរួមជាមួយនឹងគ្នាពីព្រោះតែយើងគឺជាប្រទេសមួយដែលនៅឆ្ងាយអំពីការចូលរួមនៅលទ្ធផលចុងក្រោយនៃសេចក្តីព្រាងរួមនោះខ្ញុំជឿថាលទ្ធផលមួយនេះគឺជាមូលដ្ឋានមួយទៀតនៃសហគមន៍អន្តរជាតិនៅក្នុងការដំណើរការការចូលរួមនៃការរំសាយអាវុធនុយក្លេអ៊ែរហើយនៅក្នុងនាមជាប្រទេសដែលធ្លាប់រងគ្រោះដោយការទម្លាក់គ្រាប់បែកអាតូមិកក្នុងកំឡុងពេលសង្គ្រាមតែម្ដងជប៉ុនគឺដើរតួនាទីជាប្រវត្តិសាស្ត្រហើយនឹងគឺជាអ្នកដើរតួនាទីថ្មីជាមួយនឹងពិភពលោកដែលគ្មានអាវុធនុយក្លេអ៊ែរយើងនឹងបន្តនៅក្នុងការធ្វើកិច្ចខិតខំប្រឹងប្រែងដើម្បីសម្រេចគោលដៅមួយនេះហើយយើងត្រូវតែធានាអំពីនកាសគីនៅតែរក្សាស្ថានភាពចុងក្រោយអំពីការមើលឃើញអំពីភាពរងគ្រោះនៃអាវុធនុយក្លេអ៊ែរនោះវាយ៉ាងម៉េចនេះ20ឆ្នាំជាងហើយនៃសេចក្តីប្រកាសរបស់ព្យុងយ៉ាងកូរ៉េជើងហើយនឹងជប៉ុនដែលចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីកូស៊ីម៉ាជាមួយនឹងគណៈកម្មការការពារជាតិកាលនោះគឺគីមយុងអ៊ីលហើយគោលនយោបាយជប៉ុននៅតែរក្សាមិនផ្លាស់ប្ដូរនោះទេជប៉ុនស្វែងរកការរក្សាទំនាក់ទំនងជាមួយនឹងកូរ៉េជើងហើយក៏ស្របជាមួយនឹងសេចក្តីថ្លែងការណ៍ DPOK ជាមួយនឹងជប៉ុនផងដែរនោះគឺយើងមានការព្រួយបារម្ភអំពីបញ្ហាមីស៊ីលនុយក្លេអ៊ែរក៏ដូចជាការដែលយើងចង់សម្រួលនៅរឿងរ៉ាវពីអតីតកាលទាំងឡាយជប៉ុនត្រៀមខ្លួនរួចជាស្រេចនៅក្នុងកិច្ចសន្ទនានៃបញ្ហាប្រជុំជាមួយនឹងគ្នាទាំងឡាយទៅវិញទៅមកហើយខ្ញុំប្រាជ្ញាចិត្តនៅក្នុងការជួបជាមួយនឹងលោកគីមជុងអ៊ុនដោយគ្មានលក្ខខណ្ឌជាមុនហើយយើងនឹងមិនខកខានឱកាសនៅក្នុងការធ្វើសកម្មភាពតាមកិច្ចប្រាជ្ញាចិត្តរបស់យើងនោះទេជប៉ុនក៏វិភាគទានជាច្រើនទៀតនៅក្នុងការកសាងសន្តិភាពជប៉ុនបានចូលរួមនៅក្នុងការធ្វើបេសកកម្មសន្តិភាពជាលើកដំបូងទ្រង់ទ្រាយធំនៅកម្ពុជានៅក្នុងឆ្នាំ1992ហើយ30ឆ្នាំក្រោយមក
គឺ ថា ទាហាន កម្ពុជា បាន ពាក់ មួក ខៀវ ហើយ មក ការពារ សន្តិភាព ដល់ ពិភព លោក ដូច នៅ Mali នៅ សាធារណ រដ្ឋ Africa Canal និង Lebanon ដូច ជា ឯកឧត្តម ទាវ ចន្ទ្រធិ គឺ ជា បុគ្គល ម្នាក់ នៅ ក្នុង ចំណោម បុគ្គល ជា ច្រើន ទៀត ដែល ម្ដង ម្ដង សន្តិភាព ដោយ ជប៉ុន ហើយ ក៏ បាន បញ្ជូន ទៅ កាន់ Lebanon ចាប់ តាំង ពី ពេល នោះ មក លោក គឺ ជា អ្នក កស ាង សន្តិភាព មួយ រូប ហើយ គឺ ជា អ្នក ចំនួន ក្រោយ នៃ មជ្ឈមណ្ឌល បណ្ដោះ បណ្ដា កិច្ច ការពារ សន្តិភាព សម្រាប់ កង កម្លាំង ការពារ ជាតិ ព្រះរាជាណាចក្រកម្ពុជាទៀតផងនេះគេហៅថាជាពន្លឺនៃសន្តិភាពដែលបង្កើតឡើងដោយវិភាគទានជប៉ុននៅកិច្ចសហប្រតិបត្តិការសន្តិភាពដែលលើអំពីចំនួននេះហើយនឹងគ្មានព្រំដែននោះទេជប៉ុនគ្រប់គ្រងរឿងនេះខ្លាំងណាស់ឯកឧត្តមលោកជំទាវលោកប្រធានជាទីគោរពបន្តមកគឺថាជប៉ុនមានកិច្ចប្រឹងប្រែងជិតនៅក្នុងការធ្វើឲ្យមានប្រជាធិបតេយ្យនៃអង្គការសហប្រជាជាតិលើកកម្ពស់និតិរដ្ឋ នៃអង្គនៃសហគមន៍អន្តរជាតិនីតិរដ្ឋគឺមិនត្រឹមតែបំរើរដ្ឋមួយនោះទេក៏មិនត្រឹមតែតំបន់មួយដែរក៏វាគឺវាបំរើវាជាចាំបាច់គឺបំរើដល់ប្រទេសដែលរងគ្រោះជាច្រើនការពង្រឹងនីតិរដ្ឋដែលផ្អែកលើមូលដ្ឋានឆន្ទៈច្បាប់អរិយាភិជាយុហើយវាផ្ដល់ជាអត្ថប្រយោជន៍ដល់រដ្ឋហើយនឹងដឹកនាំនៅពីបុលភាពជាចេរការដល់ការអភិវឌ្ឍសហគមន៍អន្តរជាតិដែលផ្អែកលើជំនឿនេះជប៉ុនដើរតួនាទីនៅក្នុងកិច្ចសហប្រតិបត្តិ
ំបាកមួយនៅក្នុងចំណោមរដ្ឋសមាជិករបស់យើងនៃអង្គការសហប្រជាជាតិនៅក្នុងពេលនោះគឺតាមរយៈកិច្ចសន្ទនាដ៏មិនរុញរាមហាសន្និបាតស្ថិតនៅក្រោមប្រធានបទថាការប្រកាសទំនាក់ទំនងមិត្តភាពសេចក្តីប្រកាសមួយនេះគឺជាសេចក្តីប្រកាសប្រកបដោយគតិបណ្ឌិតជាខ្លាំងហើយជាការលើកកម្ពស់នីតិរដ្ឋនេះតែម្ដងគោលការណ៍មូលដ្ឋានទាំងអស់នៃរដ្ឋគឺកើតឡើងគឺសេចក្តីថ្លែងការណ៍នោះថាទី1គឺប្រាច់ឲ្យបាននៃការគ្រប់គ្រងដោយកម្លាំងហើយបន្តនីតិរដ្ឋលើកតាមដានច្បាប់អន្តរជាតិនៅក្នុងសេចក្តីល្អហើយទី2នោះគឺមិនអនុញ្ញាតឲ្យមានការប៉ុនប៉ងផ្លាស់ប្ដូរស្ថានភាពដើមនៃទឹកដីណាមួយដោយប្រើប្រាស់កម្លាំងទ័ពនោះទេហើយទី3គឺកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសដទៃទៀតប្រឆាំងរួមជាមួយនឹងអ្វីទាំងឡាយដែលប្រឆាំងជាមួយនឹងគោលការណ៍ធម្មនុញ្ញអង្គការសហប្រជាជាតិហើយយើងត្រូវបានជំរុញដែលតាក់ទិនជាមួយនឹងគោលការណ៍ជាមូលដ្ឋានដែលបំរើភាពមូលដ្ឋាននៃសហគមន៍អន្តរជាតិដែលមានលក្ខណៈបែកបាក់គ្នានេះយ៉ាងណាក៏ដោយក្តីក្នុងការធានាឲ្យមានការគោរពពីមនុស្សហើយនឹងការរីកចម្រើននៃកិច្ចអភិវឌ្ឍន៍ជាចេរកាលចាប់តាំងពីយើងគិតពីខែមករាតទៅជប៉ុននឹងដើរតួជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែរយើងមិនត្រឹមតែស្ដាប់សំឡេងធំធំនោះទេតែយើងក៏ស្ដាប់សំឡេងប្រទេសតូចៗផងដែរហើយយើងមានគោលបំណងនៅក្នុងការចាត់វិធានការទាំងឡាយដើម្បីពង្រឹងនីតិរដ្ឋនៃសហគមន៍អន្តរជាតិជប៉ុននឹងពង្រឹងកិច្ចខិតខំប្រឹងប្រែងរបស់យើងដោយផ្អែកទៅលើក្របខ័ណ្ឌសិទ្ធិមនុស្សនៅក្នុងចំនួនថ្មីនេះហើយប្រជាជនគឺយើងចង់ឲ្យពួកគេមានជីវភាពគុណភាពជីវិតរួចចេញអំពីការព្រួយបារម្ភការភ័យខ្លាចទាំងអស់ហើយគោលបំណងនៃសន្តិសុខមនុស្សគឺត្រូវបានផ្លាប់ដោយើងកំពុងតែឈរនៅស្ថានភាពដ៏លំបាកមួយនេះហើយយើងកំពុងតែប្រឈមជាមួយនឹងដល់ត្រូវតែមានការអភិវឌ្ឍនេះនៅថ្ងៃនេះបន្ថែមពីនេះគឺដូចជាបន្ថែមពីលើការរីករាលដាលជំងឺ COVID-19 ការប្រើប្រាស់កម្លាំងប្រជានៅប្រទេសមួយទៀតគឺអសន្តិសុខធម្មពលអតិផរណាការប្រើប្រាស់អាកាសធាតុក៏ជាទំនាក់ទំនងដែលផ្ដល់ការគំរាមកំហែងដល់ប្រជាជនយើងលើពីនេះទៅទៀតគឺនាំមកនៅភាពក្រីក្រហើយនឹងជំងឺផងដែរគោលដៅអភិវឌ្ឍចរការគឺជាគោលដៅមួយនៃសង្គមមួយដែលគ្មាននរណាត្រូវបានទុកចោលនោះទេហើយគឺជាគោលដៅមួយដែលត្រូវការជាចាំបាច់ប្រជាធិបតេយ្យនៃសន្តិសុខមនុស្សនេះនៅក្នុងសម័យនេះវាគឺជាភាសាកលលឹះមួយរបស់យើងហើយប្រទេសជាទាំងអស់ត្រូវដោះស្រាយជាមួយនឹងការផ្លាស់ប្ដូរការប្រឈមនៅក្នុងពេលជាមួយគ្នានេះតែម្ដងនៅអ៊ូហ្គាន់ដាគឺកំពុងតែប្រឈមនៅស្ថានភាពមួយដែលបង្កើននៃជនភៀសខ្លួនមកពីបណ្ដាប្រទេសដទៃទៀតហើយក៏កើតមាននឹងការប៉ះពាល់ដោយសារតែស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនវាគឺជាឧទាហរណ៍មួយដែលអាក្រក់ណាស់ដែលពិភពលោកយើងជួបប្រទះមួយនេះ Fred ដែលជារដ្ឋបាលនៃសង្កាត់at two money គឺរៀបចំម្ដងម្ដងរបស់ចៃការគឺបានពិនិត្យឃើញអំពីសក្តីស្នេហាជាតិនិងទឹកចិត្តមនុស្សធម៌របស់ពួកគេនៃសកម្មភាពជនភៀសខ្លួននេះបើទោះបីជាប្រឈមជាមួយនឹងបញ្ហាសេដ្ឋកិច្ចដ៏លំបាកក៏ដោយក្តី Fred បាននិយាយទៀតថាកំពុងតែធ្វើការនៅក្នុងសហគមន៍មួយរួមគ្នាសេរីភាពនៃចិត្តពន្ធុហើយបើទោះបីជាមានភាពតានតឹងដែលប្អိုက်លើបណ្ដាប្រទេសជាតិក៏ដោយក្តីជាមួយនឹងស្ដាប់ធ្នាប់ពិភពលោកមានការអង្រួនហើយជាមួយនឹងការកើនឡើងនៃការប្រយុទ្ធប្រឆាំងរបស់ប្រជាជនជប៉ុននឹងធ្វើការជាមួយនឹងអង្គការសហប្រជាជាតិដើម្បីឲ្យដឹងអំពីសន្តិសុខមនុស្សនៅក្នុងសម័យនេះដែលរួមមានជាមួយនឹងគម្រោងប្រយុទ្ធប្រឆាំងជាច្រើនទៀតដូចជាមូលនិធិ Trust អង្គការសហប្រជាជាតិដើម្បីសន្តិសុខមនុស្សហើយបន្ថែមពីនេះជប៉ុននឹងបន្តធ្វើការតេតិនជាមួយនឹងការវិនិយោគសប្បុរសធម៌ទៅកាន់ប្រជាជនទៀតផងតេតការដែលជាសន្និសិទតុកជោលើកទី8ស្ដីពីការអភិវឌ្ឍអាហ្វ្រិកនៅឯ
ខែសីហានៅក្នុងឆ្នាំនេះខ្ញុំសូមប្រកាសតេតិនជាមួយនឹងការវិនិយោគទឹកប្រាក់ 30,000,000 ដុល្លារទៅកាន់អាហ្វ្រិកដែលតេតិនជាមួយនឹងមូលនិធិហេរ៉ាញ់វត្ថុឯកជននិងសាធារណៈរយៈពេល3 ឆ្នាំហើយយើងក៏សម្គាល់ការវិនិយោគទៅលើមនុស្សហើយជប៉ុននឹងផ្ដល់ទៅលើកិច្ចអភិវឌ្ឍន៍ធនធានមនុស្សនឹងការកសាងសមត្ថភាពដែលជាផ្នែករបស់ពិភពលោកហើយតាមការប៉ាន់ប្រមាណរបស់ខ្ញុំគឺយើងដឹងអំពីមូលដ្ឋានឥសន្តិភាពគ
ការផ្លាស់ប្ដូររបស់អង្គការសហប្រជាជាតិបញ្ហា COVID-19 វាបានបង្ហាញពីសារៈសំខាន់ផងដែរនៃកិច្ចខិតខំប្រឹងប្រែងសុខភាពសាធារណៈការពារប្រជាពលរដ្ឋពីជំងឺហើយជប៉ុនបានផ្ដល់ឲ្យទឹកប្រាក់$5,000,000គាំទ្រការឆ្លើយតប COVID-19 ការចែកចាយនៅវ៉ាក់សាំងដតីទៀតជាមួយនឹងប្រព័ន្ធ COVAX របស់អង្គការសហប្រជាជាតិហើយជប៉ុនក៏សម្រេចចិត្តនៅក្នុងការវិបរិច្ចាគជាង$10,000,000ទៅកាន់មូលនិធិសកលអរិយភាព3ឆ្នាំមកនេះហើយជប៉ុននឹងបន្តនៅក្នុងការដើរតួនាទីពង្រឹងជាស្ថាបត្យករសុខាភិបាលសកលហើយនឹងពង្រឹងនៅសុខភាពសាធារណៈជាសកលក្រោយ COVID-19 ក្តៅក្តីជាមួយនឹង G7 ដែលឆ្នាំក្រោយគឺជប៉ុននឹងជាប្រធានហើយជប៉ុនគឺផ្ដល់មូលនិធិនៅក្នុងការបង្កើតពិភពលោកមួយដែលប្រជាជនរស់នៅប្រកបដោយគុណភាពនិងបរិយាកាសល្អជំនួយអាសន្នហើយនឹងការគ្រប់គ្រងការពង្រឹងនៅភាពរឹងមាំនៃប្រព័ន្ធស្បៀងអាហារដើម្បីធានាទូននីតិនៅក្នុងកិច្ចអភិវឌ្ឍនេះរួមគ្នាផងដែរគឺគោលបំណងរបស់យើងគឺកិច្ចអភិវឌ្ឍនៃស្តង់ដារអន្តរជាតិកិច្ចអភិវឌ្ឍជាមួយនឹងសហភាពទូរគមនាគមន៍អន្តរជាតិនិងអង្គការដទៃទៀតដើម្បីលើកកម្ពស់កិច្ចខិតខំប្រឹងប្រែងជប៉ុនជាមួយនឹងធម្មនុញ្ញកិច្ចសហប្រតិបត្តិការអភិវឌ្ឍដែលជាមូលដ្ឋានមួយនៃគោលនយោបាយអភិវឌ្ឍទូទៅហើយខ្ញុំគាំទ្រលោកភាពជាអ្នកដឹកនាំរបស់លោកគូតរ៉េសនៅក្នុងការបង្ហាញរបៀបរៈរួមរបស់យើងនៅក្នុងការឆ្លើយតបអំពីបញ្ហាដែលយើងកំពុងប្រឈមពេលនេះហើយនឹងបញ្ហាដែលយើងអាចនឹងប្រឈមនៅពេលអនាគតបទពិសោធន៍ប្រវត្តិសាស្ត្រដែលយើងបានផ្លាស់ប្ដូរទាំងឡាយហើយជប៉ុននៅបន្តនៅក្នុងការគាំទ្រជនរងគ្រោះទាំងឡាយជុំវិញពិភពលោកក្រោមគោលគំនិតសន្តិសុខមនុស្សនៅក្នុងសម័យថ្មីហើយជប៉ុននឹងធ្វើការជាមួយនឹងអង្គការសហប្រជាជាតិក៏ដូចជាសមាជិកដទៃដើម្បីឈ្មោះទៅរកការរក្សាសន្តិភាពនិងស្ថិរភាពដោយជាការកំណត់យកតែម្ដងនៃច្បាប់អន្តរជាតិដែលផ្អែកលើនីតិរដ្ឋលោកប្រធានជំទាវអៃដាមទាំងឡាយវាពិតជាពិសេសផ្សាណាគណៈយើងស្ថិតនៅក្នុងដំណាក់កាលនៃកិច្ចអភិវឌ្ឍនឹងការប្រជុំហើយជប៉ុននៅតែបន្តនៅការរំពឹងទុកខ្លាំងខ្លាសម្រាប់អង្គការសហប្រជាជាតិពេលវេលាផ្លាស់ប្ដូរប៉ុន្តែរឿងមួយដែលមិនផ្លាស់ប្ដូរនោះគឺចាក់ខូវិស័យនិងគោលការណ៍របស់អង្គការសហប្រជាជាតិហើយខ្ញុំប្រាជ្ញាចិត្តនៅក្នុងការធ្វើការជាមួយនឹងគ្រប់គ្នាដើម្បីពង្រឹងអង្គការសហប្រជាជាតិអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់ទាំងអស់គ្នា With this conviction I am determined to work with everyone to strengthen the UN. Thank you very much for your kind attention.